ទូទាំងបតួនតូគីរ៉ូក្នុងគ្រោះរញ្ជួយដីតិចហើយបានរលំអាគីសង្កត់មនុស្សស្លាប់ក្នុងរងរបួសរាប់សិបនាក់គ្រោះរញ្ជួយដីកម្រិត5.6វិកត័រមួយទៀតហើយបានវាយប្រហារលើទីក្រុងម៉ាឡាទីយ៉ាប្រទេសតូគីដែលបានបណ្ដាលឲ្យអាកាសចរាចរណ៍បានដួលរលំបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់ម្នាក់បានស្លាប់ក្នុង69នាក់ផ្សេងទៀតក្នុងរបួស ប <CKK> ត <P -3> ាមការបញ្ជាពីផ្នែកងៀនឆ្លើយតបគ្រោះថ្នាក់និងគ្រោះមហន្តរាយនៅប្រទេសទូគីហៅកថា AFAD ក៏បានរាយការណ៍ថាគ្រោះរញ្ជួយដីកម្រិត5.6វិទ័របានវិប្រហាទីក្រុង Malatya នៅវេលាម៉ោង12:04នាទីរំឡងអធ្រាត្រឈានចូលថ្ងៃទី27ខែកុម្ភៈឆ្នាំ2023ដែលបានបណ្ដាលឲ្យអាកាសជាច្រើនបានដួលរលំជាមួយគ្នានេះផងដែរប្រធានផ្នែកងារ AAFD កបាត់បញ្ជាដឹងដែលថាយ៉ាងហោចណាស់មនុស្សម្នេញបានស្លាប់និង69នាក់បាររ៉បួរគណៈដែលមនុស្សបាជាច្រើនអ្នកទៀតកំពុងតែជាប់គាំងក្រោមគំនរអាកាសនិងកំពុងត្រូវបានក្រុមជួយសង្គ្រោះចោះជួយរົບផងដែរបរំលឹកផងដែរថាកាលពីថ្ងៃទី6ខែកុម្ភៈឆ្នាំ2023កន្លងទៅប្រទេសជប៉ុនក៏បានជួបប្រទេសគ្រោះរញ្ជួយដីដំបងដែលមានកម្លាំងខ្លាំងខ្លារហូតដល់ 7.8%ដែលបណ្ដាឲ្យមនុស្សជាង40000នាក់បានបានបាត់បង់ជីវិត។បាទហើយនេះគឺបាទមានការរំជួយដីទៅថាចំពោះប្រទេសតូគីណាបាទនេះជាករណីមួយថាទុពទុនទុនមិនតានចំពោះប្រទេសតូគីតែជួបករណីនៅការរំជួយដីតខ្លាំងខ្លាបាទព្រមមេតាគេមានតែបញ្ហាទេបាទសូមអរគុណសូមជម្រាបលា